ាត់ខ្វែងដៃយោខ្វែងដៃខ្វែងដៃខ្វែងដៃអូសុំគេខ្វែងសិនសញ្ញោគេមុននោះមែនទេកាផងយ៉ាយ៉ាមកផងប្រាប់ញ៉ាំឥឡូវហ្មងទៅរៀបរៀបយើងហៅខ្វែងព្រមខ្វែងហ៎សាក់ខ្វែងមានផ្សេងហ៎ហើយមួយអសុគនកញ្ញាវិញសាក់សញ្ញោគេឲ្យខ្វែងហើយហៅខ្វែងហ្មងដល់ខ្វែងឥឡូវសាក់ខ្វែងហ៎សាទើផ្ទាល់ហ៎អត់ទេអាយនៅខ້ອຍខ្នងសាប់តែដងអូយតួតួឈ្នាននេះនៅខាងណាខ្លាចគេលើកមុនណោះបងបលខ្វែងដែរអីនិយាយថាបាទគេខ្វែងគេហើយហើយនិយាយថានៅមុខកញ្ញាសាវះបេះដងគាត់ថ្ងៃមុនស្រាប់សុំអឺតមើលបេះដងអត់ឲ្យអឺតបាទហ្នឹងហើយអរគុណឥឡូវកញ្ញារៀបមានអីចង់និយាយទេបាទសម្រាប់បងប្អូននៅក្នុងខេត្តស៊ីមរៀប